នៅលើដីគោកគាត់ទៅចាប់បានបែលគោកចាបែលគោកបែលគោកដើម្បីឲ្យនិយាយត្រូវតាមគ្នាណាប៉ុន្តែគាត់ថានៅគាត់នៅផ្ទះគាត់នឹងវានៅសែហ្មងវាឡើងហួតហែងហ្មងអញ្ចឹងគាត់ប្រហែលជាត្រូវស្រាវជ្រាវមើលកន្លែងណាដែលវាដីទៀបដើម្បីសាក់ល្បងធ្វើអាដងទឹកដែលលោកគ្រូញ៉ៃយោធានាគៀតទឹកក៏អឺនៅកន្លែងណាក៏ខួងដងបាដាលបានដែរ60ម៉ែត្រ70ម៉ែត្រណាអាស្រ័យលើយើងជីយោអានឹងមុនកុំបារម្ភពីដីរបស់ខ្លួនឯងកើតការឬមិនកើតការណាដីដែលមានជាតិគីមីពេញជ្រែកចូលទៅដល់ក្នុង2ម៉ែត្រខូចខ្ទេចណារាប់សា50 60ឆ្នាំដែលយើងចាញ់បោកអាពូវិទ្យាសាស្ត្រដែលមកប្រើឲ្យដីរបស់យើងខូចអស់ហ្នឹងគេការប្រែបានណាដំបងដៃឡើងគឺធ្វើម៉េចឲ្យវាសើមសិនធ្វើម៉េចឲ្យដាំដើមគ្រប់ដាំចេកអីក៏រស់ដាំចេកដាំស្លឹកតយដាំតក្រៃដាំស្មៅដាំឲ្យវាពេញដីហ្នឹងកុំឲ្យវាត្រូវថ្ងៃក្របព្រះម៉ែធរណីរបស់យើងការពីគេណាអាឆ្នាំដំបងហើយដាំអីក៏បានណាគឺតែពីដាំអីដែលដុះងាយដុះស្រួលណាដល់ឆ្នាំទី2ចាប់ដាំល្អឡើងឆ្នាំទី3ឆ្នាំទី4ចាប់ដាំល្អ 100% ហ្មងណាយកសម្បាំងយកអីមកដាក់យកអាចគោយកអីមកដាក់ទៅដីវាផុសខ្លួនឯងហើយចា៎បើយើងមើលវាអត់ងាយប៉ុន្តែវាបានពិតណាដីរឹងកព្រឹសហ្នឹងតែវាដីដែលអត់ប្រយោជន៍សោះហ្នឹងតែប្រើពេលតែ2ឆ្នាំវាផុសដាំអីក៏ដល់ណាជីវជាតិវិញហ្នឹងហើយដាក់សម្រាមដាក់អីឲ្យច្រើនមិនមែនថង់ផ្លាស្ទិកទេណាស្លឹកឈើស្លឹកអីហ្នឹងលេបប្រមូលថង់ផ្លាស្ទិកដាក់ទៅអាចយកអាស្អីទាំងអស់យកមកត្រាំយកមកផ្អាប់ផ្អាប់ផ្អាប់ណាចាប់20ថ្ងៃមួយខែវារលួយអស់ដោយសារអាមេ EM អីអាហ្នឹងបងមុនអត់ចេះមកបងរៀនតោះដីរបស់យើងយ៉ាយើងរៀនយើងមានគ្រូបង្រៀនណាតែតតមកមុននេះឈ្មោះចន្ទ្រីណាឈ្មោះចន្ទ្រីអឺលេខទូរស័ព្ទណាស់គាត់ឡានេះគាត់ឡានេះណាស់ណាត់ជប់គាត់ទៅគាត់បង្រៀនសពគ្រូអត់មានលក្ខអត់មានយកអាសុភាសិតទាំងរៃអាចឹងរៃដែលថាណែកុំឲ្យបរៀនគេអស់ពេកហ្នឹងហើយអានឹងគឺទ្រឹស្ដីចង្រៃរបស់បំផុតរបស់ប្រទេសខ្មែរយើងចាណោះចាលោកគ្រូសុំការជួយមួយទៀតពីខាងលពូដែលគាត់ទេមកគាត់មានក្រាសាំងមួយលោកគ្រូហើយគាត់ថាពេលដែលគាត់ទៅទិញដីនៅក្រាសាំងហ្នឹងគឺដីហ្នឹងគឺវាមានដើមឈើស្រាប់ហ្មងហើយគាត់ថាការពេលទៅទិញហ្នឹងទូទូចេះប្រហែលជាខ្ទង់ដើមឈើនៅដីគាត់ថា5000ដើមលោកគ្រូហើយសត្វតាប្រភេទបេងកញូងនិងនួតយីទៅគឺប្រភេទពួកអាឈើបែបប៉និតប៉និតហ្នឹងហើយគាត់ថាតែពេលឥឡូវហ្នឹងគឺដើមឈើហ្នឹងវាឡើងលូតធំហ្មងហើយនៅក្នុងក្រាសាំងរបស់គាត់ហ្នឹងគឺដីធំហើយសត្វតាដើមឈើពេលចូលទៅដល់ហ្នឹងគឺវាមានអារម្មណ៍ថាស្រាយខ្លាំងមែនតើហើយដល់ពេលដែលស្ដាប់លោកគ្រូញ៉ៃរឿងតាក់តងនឹងដាំដើមឈើអីហ្នឹងគាត់ថាគាត់មានសេចក្តីសុខមួយនឹងដីរបស់គាត់ចា៎ហើយគាត់ថាមិនបាច់ឡើងមកបំពេញក៏បានដែរនៅតែនឹងទៅហើយអ្នកដែលគាត់ទៅចាក់យូរមកម្ដងមានសេចក្តីសុខតែនៅហួងថ្ងៃកន្លែងអកូចោហ្នឹងហើយបំពេញដូចកំបងសៅវិញអត់គួរមកទេបើមិនចាំបាច់ក៏មកហើយគាត់ប្រាប់ថាអ្នកដែលគាត់ទៅចាក់សាំងនៅការ៉ាស់គាត់ហ្នឹងអាចជាធម្មតាគាត់បាក់ឡានអាចទៅរៀងហត់អញ្ចឹងអាចទៅរិលឹកចូលនៅក្នុងអាប្រៃនៅក្នុងដីរបស់គាត់គាត់ថាគឺអារម្មណ៍ល្អគឺជាឋានសួគ៌ពិតប្រាកដបងប្អូនអត់ដឹងទេនេះគឺជីវិតអ្នកស្រែពិតប្រាកដចានេះគឺជីវិតអ្នកស្រែពិតប្រាកដដែលពោពេញទៅដោយភាពបរិសុទ្ធពោពេញទៅដោយសេចក្តីសុខជាមួយនឹងគ្រួសារបើតាបងប្អូនឈួតជាមួយនឹងណៃក្លាប់បងប្អូនឈួតជាមួយនឹងអាផឹកភ្លើងពណ៌ក៏បានដែរបើតាយូរយូរបងម្ដងឆ្ងាញ់ចាចាអាជាធម្មតាគឺវាអត់ប្រយោជន៍វាសាំវាដូចជាអត់មានអីខូចសុខភាពអាយុខ្លីចាគួយបើចាក់ធំបោះរមនៅភូមិយើងមិនសុបាយជាងនឹងនឹងរមបានចំគ្នាណែណែបងប្អូនបងប្អូននៅថៃសិតស្រីស្អាតស្អាតមកធ្វើអ្នកស្រែចាហីមិនស្រីស្អាតធម្មតាស្រីស្អាតចាប់ដុកទ័រចាប់ master
ចាប់អនុប្រញ្ញាមែនតើណាគេត្រឡប់ទៅវិញអស់ហើយគេប្រាប់ថាគេនិយាយគេប្រាប់ថាពួកម៉ាក់របស់គេហ្នឹងរៀនមកជាមួយគ្នាអីមួយគ្នាអឺធ្វើការស៊ីប្រាក់ខែចាវិស្វករស្ថាបនិករៀនស្ថាបនិកធ្វើការគេស៊ីប្រាក់ខែណែគេប្រាប់ថាបានប្រាក់ខែដំបូងមកទិញទូរស័ព្ទចាអូណែដល់ចូលឆ្នាំទី2ទិញឡានជប៉ុនអ៊ីអនចាបំលោះ3ឆ្នាំទៀតបានអស់បំណុលចាទិញនេះទិញនោះមករហូតឃើញចង់មាន credit card រូតទៅបានឃើញនេះចង់ទិញឃើញនោះចង់ទិញខ្ញុំរបស់ធនាគារខ្ញុំរបស់អ៊ីអនមករហូតចង់លុយគេរហូតរៀនចប់មកសង្ឃឹមថាជីវិតវាមានសេរីភាពរៀនចប់មកខ្លាចទៅជាជប៉ុនមណុលគេទិញផ្ទះបង30ឆ្នាំបានអស់គាត់មកបង់អស់ផ្ទះឃើញថាចော့ផ្ទះអញមានតាដីយើងដីអញមានតាចាមិនអញត្រូវជប៉ុនលុយពួកអស់ហ្នឹងហើយគេបកតរប់ទៅគេធ្វើរហូតដល់ធ្វើ home stay ធ្វើណែដែលចាក់អីបង្ហាញថ្ងៃមុនគឺម្ចាស់ហ្នឹងគឺសោះសាលាគេមកទស្សនកិច្ចហើយគេបង្រៀនឲ្យក្មេងៗចេះស៊ូចស្រោចេះស៊ូងស្រោស្មៃអូក៏ចង់ឲ្យកូនដឹងថាអាជីវិតរបស់ពួកយើងរស់នៅនេះស្រែនេះអាអ្នកស្រែនេះចាណាអញ្ចឹងអាអ្នកស្រែនេះវាបបាក់បណ្ណាទៅធ្វើបន្តិចមើលឲ្យដឹងថាវាបបាក់បណ្ណាចាកុំចេះតែថាអាឃ្លីបខ្លះគឺក្មេងសិស្សសាលាហ្នឹងទៅគប់ដើមស្រោចាតែគេអត់ស្ទូងឯងគេគប់យកបងគប់គឺសុបាយបងគប់គប់រួចកន្លែងនេះវាខ្លះទៅយករូម៉ានីថារបស់អ្នកចេះដឹងដែលប្រើជាការចេះដឹងរបស់ខ្លួនពីសកលវិទ្យាល័យពីទីក្រុងទៅអភិវឌ្ឍសុខសែបង្កើតអីថ្មីថ្មីដើម្បីឲ្យអ្នកចូលទៅ selfie អីអស់នឹងវាខ្លះទៅជា home stay ខ្លះទៅជាចូលទៅកន្លែងនឹងដូចយើងទៅរមេសដែលយើងញ៉ាំអាស្ពាស្ពៃកដោមួយមុខនឹងមនុស្សទៅពេញ home stay របស់គេចាលើកទីហោះណាយើងសាងដីរបស់យើងឲ្យខ្លាយទៅជាព្រៃសាងដីរបស់យើងឲ្យខ្លាយទៅជាធម្មជាតិហើយចំណីមហូបបួនទាត្រីទាំងអស់ស្រែទាំងអស់ចា៎មិនដែរលំស្រែណាថ្ងៃលោកគ្រូសុំការចូលរួមមួយពីខាងប្រិមត្តស្ដាប់ខ្ញុំស្ដាប់គាត់ថាខ្ញុំឡើងរំភើបគាត់តែខ្ញុំហៅនិយាយស្ដាប់អីអត់ស្ដាប់អញអត់រំភើបអីចឹងបោះរំភើបមួយមួយអត់ទេអត់ដល់វាថារំភើបតែគ្រូវាធ្វើអីធ្វើចាវាសំដែងកុំបកាយចាប្រិមត្តឈ្មោះថាលោកបងប្រុសតារាគាត់តាក់តងមកមិញហើយគាត់ថាអូយគាត់រហលក់ដៃលោកគ្រូហើយលក់តាបងគាត់នឹងបំរុងលក់ដីមកទិញផ្ទះនៅម្ពិញតាមប្រពន្ធគាត់ក៏មិនបងគាត់នឹងអ្នកនៅក្រុងហើយគាត់នឹងអ្នកនៅខេត្តហើយគាត់ចេះតែដកថាដីឡើងថ្លៃហើយកន្លែងយើងចំតំបន់អភិវឌ្ឍប៉ាវាលក់ទៅហើយមកនៅក្រុងមកនៅជុំគ្នាធ្វើការធ្វើងារអូស៊ីអីទៅហើយដល់ពេលហើយគាត់វាចេះតែនឹកឃើញពេលដែលទៅដកដីលើកណាសម័យឃើញព្រោះឪពុកម្ដាយគាត់ស្លាប់អស់ហើយតែដីនឹងដីកែពីឪពុកម្ដាយគាត់អញ្ចឹងពេលដែលទៅដកលើកណាវាចេះតែសម័យឃើញអាកាននៅទូទួយហត់លេងនៅពេលសារីថ្លៃណាស់ថ្លៃណាស់ហ្នឹងហើយដល់ពេលហើយដីនឹងវាຕົកដាស់ស្មៅចោលដល់ពេលស្ដាប់លោកគ្រូប្រមាណថ្ងៃចង់ឯងចង់កន្លះខែដែលគាត់បើកវិទ្យុមកលើលោកគ្រូនិយាយរឿងកសិកម្មគាត់អត់អស់ចិត្តគាត់ដើរទៅម្ដងទៀតគាត់ទៅអង្គុយមើលឥឡូវហ្នឹងគាត់កំពុងនៅដីគាត់ហ្មងព្រោះតែមើលស្មៅអត់ប្រយោជន៍ហ្នឹងក៏មានសេចក្ដីសុខដែរចាំមើលហើយញ៉ាំទៀតគាត់ចេញកម្រងនៅលើដីគាត់ហ្មងអាឆុងនេះថននេះអាឆុងនោះថននោះអាឆុងនេះថននេះហើយគាត់និយាយរបៀបដូចរំភើបមកឲ្យយើងស្ដាប់ហ្មងហ្នឹងវាយកសក់ក៏សុបាយដែរហើយគាត់អលរកចំលក់ដីហ្នឹងឯងបើត្រូវឆ្លោះគ្នាមួយប្តីប្រពន្ធគាត់ប្រឹងធ្វើអត់នេះសិនហើយចាំយកប្រពន្ធគាត់មកមើលថាតើគាត់ទុកវាមានប្រយោជន៍ប៉ុណ្ណាចឹងណាចាអូយរំភើបមានពីរករណីហើយដែលអានេះអមែននិយាយគាត់ទេណាតែស្ដាប់ប្រាប់លក្ខណៈចឹងគឺប្រពន្ធចង់នៅក្រុងតែប្តីគេចង់នៅស្រែចាអត់ដឹងថាវាថ្លៃប៉ុណ្ណាអត់ដឹងថាការនៅស្រែនឹងវាទិញសម្បត្តិរបស់យើងណាគឺប្តីរបស់យើងណាដោយមិនបាច់អស់លុយចា
បងប្អូនដឹងទេប្រុសប្រុសនៅម្ពិញឋានៈគ្រាន់បើបន្តិចដល់ចពុបញញាជាមួយនឹងស្អាតស្អាតហើយតាំងខ្លួនថាឯងអស្ចារ្យរហូតខ្លួននឹងមិនចាំប៉ះតែម្នាក់ឯងទេណាតែបើនៅស្រែហើយទៅណាហើយទៅណាឯនៅស្រែហើយទៅណាហើយគេចអញរួចអាអីមែនតើអរគុណតារាអរគុណអរលោកជឿចាអេបានទៅដល់កន្លែងកាត់ហាត់បានទៅប៉ះបានទៅឃើញណាចៃសឹងតានាំប្រិមិត្តមកទឹកមកជើងទៅមើលគេធ្វើនៅថៃចាអារម្មណ៍ល្អឲ្យថាយើងចាប់ថាដុកទ័រសតាអ្នកដែលល្បីល្បីសតាអ្នកអាផេនខេកហ្នឹងក៏វាទៅធ្វើដែរអូស៊ុបស្តាចាផេនខេកក៏ទៅធ្វើស្រែដែរគាត់ចាគាត់អីនេះនេះគាត់ហើយគេប្រាប់ថាគេអត់ដឹងថាជីវិតនេះវាមានន័យអញ្ចឹងវាមានតែអាអ្នកមកហេហឺយេហូសលហ្វុងអីវាដាល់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 តែដល់ដីរបស់គាត់ដែលបានធ្វើមកនឹងដីតាមួយហិកតារបស់គាត់នឹងគាត់បាត់ប្រាប់ថានេះគឺជាជីវិតពិតរបស់សេចក្តីសុខចា៎ណ៎ថ្ងៃអរគុណឥឡូវយើងសុំពេលសម្រាប់បន្តិចសិនព្រមមិនស្ដាប់ ABC ឥឡូវយើងដល់មកហើយសម្រាប់តែបន្តិចឯងជួបគ្នាលោកអ្នកជាមួយនឹងព្រមមិននៅវាក្រោយជិះបន្តនៅក្នុងកម្មវិធីទទួលបានការបឋមពី Rafael